nơi tất đây ô được xây mũi luộc bán cho một đó thích tăng bó bó bình mất ở đây tam rồi phố bò miền bạc thom đầy nhóm tụt tua bán phí mà thích hai chia cạnh ấy thiết và cám to thành đó bó bó bình mất ấy dương ở toàn nâng tha nè bắt bó ngày dù chỉ vật nâng xảy đi có phố hết bó bó bình mất tuân thịt chôn dương nâng tốt tuân tí nữa áo mà kết mùa than nơi bóp ốp lấy mất dương viên lãng tới đại xa tại chôn thì bây dương khơi xa mặt cái chùm đế anh lô bàn cho tới đó thì tăng tố lấy bóp ốp lấy mất đầm bây thư ca trút bình đất năng thơ và so với trái chung quanh hết ca được có cạn đầy kháng lưới đi tam bộ phố bò miến đại ông phía xa bò miến tổ tố bàn bạc thom bị bóp ốp mà chưa bố rốt thang đối chìa cạn này tiên khẩu bất chạc nia tố thang đó bóp ốp lấy mất tuôn thì chôn đời cập phương tại miếng cáp nhập áo mềm thế nơi ta mà nạp lâu mùi rồi hốc và mũi thất nước nông sọc cắt ôi xây thì mũi khăn rập phân mẹ ra đi chạy thì nếp nông pinh to thành đó bóp ốp lên mà tuôn thì chôn dương là tuôn đang tha nè bắt bóng là dù chỉ vật nâng xây đi có phổ ha bóp mũi đọc phơ cho nam có miếng mũi đây bóng บ่าบ่งคุยจะบ้านบ่ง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 บ่
ងអាយុជីវិតនៅនឹងលើផ្ទះគាត់តតែម្ដងតែតាមម្ដាប់លើ106ដែលស្ថិតនៅក្នុងសង្កាត់អូសីទី1ខណ្ឌ7មករារាជធានីភ្នំពេញលើកំពុងតែមានការផ្ញាប់ផ្អើផ្ទាល់មែនទេបងប្អូនប្រិយមិត្តទូទាំងជនតាមម្ដាប់លើ166កែងនឹងសារអូសីផ្ទាល់តែម្ដងម្ដុំគ្រួផ្ដាំខ្មែរបងប្អូនប្រិយមិត្តទូទាំងជនអានេះតាមប្រភពព័ត៌មានដែលទទួលបានពីអូនប្រុសដែលជាអ្នកស្គាល់គ្នាថាដូចជាករណីហ្នឹងចាក់ទៅលើយុវជនម្នាក់ទៀតអាយុ16 17ឆ្នាំបណ្ដាឲ្យបាត់បង់អាយុជីវិតតែជនសង្ស័យយើងអត់ទាន់នឹងថាចាប់បានឬក៏នៅឯបងប្អូនប្រិមិត្តយើងបានឃើញមន្ត្រីជំនាញនៃអសវច័យនៃជំនាញភ្នំពេញលោកបានបដិទីកាន់តដើម្បីឡើងទៅលើអាគារជាន់ទី3ដើម្បីធ្វើការត្រួតពិនិត្យបងប្អូនប្រិមិត្តនោះនៅលើអាគារតតែម្ដងសាកសពនៅលើអាគារតតែម្ដងបងប្អូនប្រិមិត្តទូទាំងជនតែកំពុងតែមានការផ្ញើផ្អើមែនតើទៅតាមបណ្ដាផ្លូវ166ស្ថិតនៅក្នុងសង្កាត់អូរស័យទី1ខណ្ឌ7មករានេះចាប់ពីនេះភ្នំពេញផ្ទាល់តែម្ដងឈ្មោះណានអាយុ10ម៉ែនអាយុ17 18ឆ្នាំបាទហើយរាល់ថ្ងៃគឺគាត់នៅសិក្សាឡើយទេបាទនៅសិក្សាទេហើយគាត់បានជួលបន្ទប់ជួលនៅលើអគារជាន់ទី3នោះបាទគាត់ជួលនៅជាមួយគ្នាគាត់3 4 5នាក់ពីមិត្តបាទឥឡូវនេះគាត់បានស្លាប់ហើយដោយសារតែការរៀបចំកម្មលើនេះគឺអត់មិនដឹងថាអ្នកដែលចាក់សម្លាប់គាត់ហ្នឹងបាទគឺអត់មានគំនុំអ្វីទេបាទមានរឿងអីជាមួយគាត់ទេបាទអាចឈានទៅដល់ការចាក់សម្លាប់គាត់តែម្ដងបាទយើងមិនទាន់ដឹងថាតើអាចនឹងឈានទៅដល់ការសម្លាប់នេះមូលហេតុដោយសារអ្វីបាទចាក់សម្លាប់បាទឬក៏ចាក់ប្លន់ឬក៏មានតម្រុយមួយគ្នាយើងអត់ទាន់ដឹងច្បាស់ទេបាទយើងដឹងតែត្រឹមថាអបរតដែលបានស្លាប់នេះគឺវ័យរបស់គាត់ប្រហែលជា17 18ឆ្នាំហើយគាត់នៅសត្វតាឡើងទេឈ្មោះរបស់គាត់នឹងគឺឈ្មោះណាន់បាទតាមការបញ្ជាក់ពីមិត្តភក្តិរបស់គាត់ដែលគាត់បានឡើងជាមួយសាកសពបាញ់នេះគាត់ចុះមកបានផ្ដល់ព័ត៌មានមកការជួយខ្ញុំមកបាទអញ្ចឹងគឺអាយុបាទយើងដឹងប៉ុណ្ណាយើងនិយាយប៉ុណ្ណឹងបាទហើយជុំវិញករណីខាងលើនេះគឺសមត្ថកិច្ចមិនទាន់យកសាកសពចុះឡើយទេដល់ថាដល់សាកសពគឺនៅខាងលើឡើយទេបាទហើយមិញនឹងយើងសាកសួរមិត្តភក្តិគាត់ណាញ់ថាសាកសពនេះគឺត្រូវតែមួយក្បတ်ទេព្រោះមិត្តបាទគឺចំត្រង់ខាងឆ្វេងតែម្ដងបាទគឺត្រូវតែមួយក្បတ်ទេបាទជឿខាងកន្លែងណាទៀតគឺសាកសួរហើយទៀតជុំវិញករណីហេតុការណ៍ខាងលើនេះបាទ
คือประมาณថ្ងៃនេះប្រិមិត្តអើយសិតតែអព័ត៌មានថ្ងៃបាទគឺប្រមាណថ្ងៃនេះបាទទីតាមនៅបាញ់ឆ្លាប់បាទរាល់ទីសង្សានោះ2នាក់បាទបន្តមកទៀតនោះគឺកណីសង្សាកណីសង្សាសម្លាប់បាននារីសុខស្អាតម្នាក់នៅបន្ទប់ជួលទៀតបាទឥឡូវចាប់មិនធន់បានទេឥឡូវមកមកកណីទៀតហើយប្រិមិត្តបាទគឺកណីយើងចាំទៀតហើយបាទគឺមិនដឹងថាអ្នកចាក់នោះគឺស្រីឬប្រុសឬក៏មានតម្រូវអីជាមួយនឹងជនណាគួរទេបាទតែឥឡូវនេះអ្នកស្លាប់គឺប្រុសបាទអ្នកស្លាប់គឺប្រុសហើយវ័យក៏អាចជា17 18ឆ្នាំបាទរាល់ថ្ងៃគឺគាត់នៅសតាឡើយទេបាទមិនដឹងថាមានចំនួនជាមួយនឹងណាទេប្រិមិត្តបាទបានជាឈានទៅដល់ការចាក់សម្លាប់គ្នាបែបនេះបាទនៅក្នុងផ្ទះជួលមួយកន្លែងនេះតែម្ដងបាទប្រិមិត្តបាទហើយយើងឃើញហើយថានៅទីតាំងជាមួយកាត់ហែកគឺបកមានការភ្ញាក់ឡើងមែនតើនៅវិលស្មារតីបាទគឺស្អាតទៅដល់បងប្អូនសាព័ត៌មានរួមទាំងសមាជិកគ្រប់ជាន់ថ្នាក់ទាំងអស់ដើម្បីលើយើងបានឃើញវត្តមែនតើអាជ្ញាធរមានសមាជិកទឹកដីខណ្ឌ7មករាជាពិសេសខាងខសោចៃរាជធានីភ្នំពេញលោកបានចុះមកដល់ទីតាំងផ្ទាល់ដើម្បីឡើងទៅលើអគារជាន់ទី3ដើម្បីធ្វើការពិនិត្យនិងធ្វើការទួតពិនិត្យសត្វបងប្អូនប្រិមិត្តនេះតាមប្រភពព័ត៌មានបាទធំដែលអង្គភាពសាព័ត៌មាន3ក្រុមទទួលបានពីអ្នកស្គាល់គ្នាថាករណីហ្នឹងធៀបកម្មចាក់ទៅលើយុវជនម្នាក់ទៀតដែលមានអាយុ16ឬក៏17ឆ្នាំបណ្ដាឲ្យបាត់បង់អាយុជីវិតព្រាមព្រាមនៅកន្លែងចាប់ជួបតតាមដងបងប្អូនប្រិមិត្តលើកំពុងតែមានការភ្ញាក់ផ្អើលមែនតើបងប្អូនប្រិមិត្តទស្សនិកជននៅលើផ្លូវ166នៅចិត្តសាអូស័យតតាមដងបងប្អូនប្រិមិត្តនៅមកជួលក់ឆ្នាំខ្មែរស្ថិតនៅក្នុងសង្កាត់អូនស័យទី1ខណ្ឌ7មករារាជចតនីភ្នំពេញតតែម្ដងបងប្អូនប្រិយមិត្តទស្សនិកជនទៅកំពុងតែមានការភ្ញាក់ផ្អើលយើងបានឃើញអូនអ្នកធ្វើការមួយគ្នាអញ្ចឹងបានន័យថារាល់ថ្ងៃគាត់សិក្សាផងគាត់ធ្វើការហ្នឹងគាត់ធ្វើការអីដែរបងក្រុមហ៊ុនបងប្រុសគាត់មានវិបត្តិស្នេហាឬសង្សារយ៉ាងម៉េចទេបងហើយគាត់នឹងធ្វើអត្តឃាតខ្លួនឯងឬយ៉ាងម៉េចបងអត់ដឹងទេបងតែបងចំណុចសាកសពរបស់គាត់ត្រូវកន្លែងណាខ្លះដែរបងត្រូវតែកន្លែងក្នុងខាងបាត់ខាងឆ្វេងខាងស្ដាំបងខាងឆ្វេងខាងស្ដាំខាងឆ្វេងខាងឆ្វេងអូបងអញ្ចឹងបានន័យថារាល់ថ្ងៃគាត់សិក្សាផងធ្វើការផងបងសុំបញ្ជាក់ឲ្យប្រិមិត្តនេះគឺជាអ្នកខាងលើខ្ញុំមិនភ័យគាត់ថាគាត់បានឡើងទៅមើលសាកសពរមិត្តភ័ក្ដិរបស់គាត់ទៅគឺបាយប្អូនគាត់សម្បត្តិគឺចង់តាមគ្រូបាទគឺចាក់គ្រូសម្បត្តិគឺតាមគ្រូបាទបានទៅតាមនៅបងប្អូនប្រិមិត្តយើងមិនអាចធ្វើការសាកសួរព័ត៌មានលម្អិតបានទេដោយសារតែគាត់អធិរធ្វើបទសម្ភាសជាមួយអ្នកសាព័ត៌មានឯងគាត់ជាប្រភពព័ត៌មានបឋមឯងយើងបានឃើញព័ត៌មានមន្ត្រីអាជ្ញាធរមានសមត្ថកិច្ចទឹកដីខណ្ឌ7មករានៅក្នុងប៉ោះរដ្ឋបាលសង្កាត់អូរស័យទី1លោកបានចោះមកដល់ទីតាំងផ្ទាល់ហើយដើម្បីធ្វើការត្រួតពិនិត្យដើម្បីរៀបការជូនសមត្ថកិច្ចជំនាញនៅសោចៃនៃស្នងការនគរបាលរាជធានីភ្នំពេញដើម្បីចាំមកដល់ទីតាំងផ្ទាល់ដើម្បីធ្វើការត្រួតពិនិត្យសពពាក់ព័ន្ធនឹងករណីអ្វីឲ្យប្រកបឬក៏អាចកំណត់ឬក៏ខាត់ខ្លួនមុខសញ្ញាដែលជាជនដៃដល់ក្នុងការចាក់ប្រហារបណ្ដាយុវជនម្នាក់បានបាត់បង់អាយុជីវិតដូចជាយ៉ាពេលអត់ដល់មួយអាទិត្យនោះមានករណីបាញ់ស្លាប់ពីករណីបន្ទាប់មកករណីចម្បាច់កឥឡូវមានករណីមួយទៀតចាក់ផ្ទាល់តែម្ដងបងប្អូនប្រិយមិត្តទស្សនិកជនឥឡូវយើងបានឃើញសមត្ថកិច្ចមូលដ្ឋានលោកនៅលើទីតាំងផ្ទាល់តែម្ដងបងប្អូនប្រិមិត្តយើងឃើញបាទអញ្ចឹងប្រិមិត្តសូមជួយ share និងចែករំលែកព័ត៌មាននេះអ្នកមួយអ្នកមួយផងដើម្បីឲ្យដឹងដល់សាច់ញាតិជនក្នុងគ្រួសារបាទមិនដឹងថាមកទល់ពេលនេះតើសាច់ញាតិគាត់បានដឹងព័ត៌មាននេះហើយឬនៅទេបាទហើយយើងក៏សូមចូលរួមរំលែកទុកឲ្យក្រុមគ្រួសារនេះសពផងដែរដោយសារតែករណីហេតុការណ៍ខាងលើនេះមិនទាន់ដឹងច្បាស់ថាមូលហេតុដើមឡើងដោយសារអ្វីមានចំនួនរឿងអីទេបានជាឈានទៅដល់ការចាក់សម្លាប់គ្នាបែបនេះបាទអញ្ចឹងមានតែទុកទូនីតិនេះឲ្យសមត្ថកិច្ចគាត់ធ្វើការស្រាវជ្រាវរកមុខភេទករដែលបានចាក់សម្លាប់ទៅលើបងប្អូនប្រុសនៅលើនេះយើងអបអរទីតោះអត់តបានបាទគាត់ចាំបងប្អូនប្រិមិត្តទាំងអស់គ្នាតែងតែចំណាយពេលវេលាដ៏មានតម្លៃគ្រប់គ្រងការឡាយបន្តផ្ទាល់របស់អង្គភាពសាព័ត៌មាន3ក្រុមជាប់នឹងសារអូរ